បាទសូមគោរពនិងជំរាបសួរត្រង់ពុកម៉ែបងប្អូនដែលតាមតាមនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំមកលោកយកនាតបត្រាមថ្មីមួយទៀតឲ្យដែលមានចំណងជើងថាកូនខ្មែរតိပ်អត់ដឹងថាបឹងទន្លេសាបក្នុងប្រទេសកម្ពុជាគឺជាបឹងទឹកសាបដ៏ធំបំផុតនៅអាស៊ីអាគ្នេយ៍ បឹងទន្លេសាបជាទឹកបឹងទឹកសាបធំជាងគេនៅអាស៊ីអាគ្នេយ៍ប្រជាជនកម្ពុជាហៅបឹងទន្លេសាបជាកូនសម្បត្តិទឹកសាបដោយសារវិសលភាពដ៏ធំរបស់បឹងនេះបឹងទន្លេសាបជាអាងស្តុកទឹកធម្មជាតិនិងជាជំរកមច្ឆាជាតិដ៏សំខាន់សម្រាប់ប្រទេសកម្ពុជានៅរដូវប្រាំងបឹងបានមានទំហំតូចប្រហែល 2500គីឡូម៉ែត្រនិងមានជម្រៅប្រហែល1ម៉ែត្របំណះនៅរដូវវស្សាវិញទឹកទន្លេមេគង្គចរានឡាងតាមទន្លេសាបចូលមកបឹងទន្លេសាបធ្វើឲ្យបឹងនេះមានទំហំដល់ទៅ16000គីឡូម៉ែត្រនិងជម្រៅដល់ទៅ9ម៉ែត្របឹងទន្លេសាបពងរៀបវិសាលភាពរបស់ខ្លួននៅរដូវវស្សាដោយបាទពងរៀបផ្ទៃទឹក បាទចូលទៅតាមដំបានព្រៃរនៀមដែលនៅជុំវិញបងកលលក្ខខណ្ឌអនុគ្រោះដល់ការពងគូនរបស់ប្រជាជាតិកត្តានេះហើយដែលធ្វើឲ្យបងតនលេសាបខ្លាចជាប្រភពត្រីទឹកសាបធំជាងគេនៅលើពិភពលោកបងតនលេសាបគ្រប់គ្រងជីវភាពប្រជាជនកម្ពុជាប្រមាណជាង3លាននាក់ផ្ដល់ត្រីទឹកសាប75%នៃផលិតផលបាទត្រីទឹកសាបសរុបក្នុងប្រទេស នៅចុងរដូវវស្សាទឹកចាក់ស្រោចជាពេលដែលត្រីធំធាត់ពេញរូបរាងហើយក៏ជាពេលរដូវនិទាឃចាប់ផ្ដើមនៅទូទាំងប្រទេសអ្នកអង្កេតការជាតិក្នុងស្រុកបានប្រួយបារម្ភអំពីកំណើនយ៉ាងឆាប់រហ័សនៃដីលបាប់ដែលហូរចាក់ក្នុងបឹងជារៀងរាល់ឆ្នាំ ប៉ុន្តែតាមការសិកសារយោបល់វែងអំពីដីល្បាប់នេះបានណានាងថាមានកម្រិតដីល្បាប់ក្នុងអត្រាតែ0.1ទៅ0.16បាទប៉ុន្នោះក្នុងមួយឆ្នាំដែលការនេះគ្មានការគម្រាមកំហែងធ្ងន់ធ្ងរទេដល់បឹងតែផ្ទុយទៅវិញដីល្បាប់ទាំងនេះដើតទូនិតិយាសំខាន់ក្នុងប្រព័ន្ធអេកូឡូស៊ីដោយផ្ដល់នៅដីមានជីវជាតិដល់ដំបានប្រៃរណីមចារន្តទឹកដែលហោបញ្ចារ គ្នាចូលនឹងចិញ្ញពីបឹងទន្លេសាបជាលក្ខខណ្ឌការពៀទឹកចំនួននៅระดับវសានឹងការខ្វះខាតទឹកនៅระดับប្រាំងនៅระดับវសាបឹងទន្លេសាបដល់50%នៃទឹកដែលហូរទៅស្រោចស្រពនៅតំបន់សណ្ដទន្លេមេគង្គដៃបឹងទន្លេសាបមានដូចជាដៃបឹងទន្លេសាបខាងឆ្វេងមានស្ដឹងស្អាតស្រែងបានមានប្រភព បសមតបមានប្រភពពីភ្នំដងរែកស្ទឹងសៀមរាបមានប្រភពពីភ្នំគូលែនស្ទឹងរលោះស្ទឹងជីក្រែងស្ទឹងស្ទងស្ទឹងសែនដែលមានប្រវែង450គីឡូម៉ែត្រដៃបឹងទន្លេសាបខាងស្ដាំមានស្ទឹងសេរីសិព្វានស្ទឹងមង្គលបុរីស្ទឹងសង្កែបស្ទឹងមានស្ទឹងដូនតៃស្ទឹងស្វាយដូនកៅស្ទឹងពោធិ៍សាត់ស្ទឹងបរីបោ ស so, ម្រាប់បទប្បញ្ញត្តិនេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា